បាទសួស្តីបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អាននៅក្នុងនេះគឺខ្ញុំមានរថយន្តមួយគ្រឿងជិះលក្ខណៈគ្រួសារបាទហើយរថយន្តមួយគ្រឿងនេះគឺ model គឺ Highlander ពណ៌ខ្មៅបាទហើយខាងក្នុងវាគឺមានរូបរាងប៉ុណ្ណឹងគឺមានពុកស្អាតជញ្ជាំងស្អាតហើយនឹងមានម៉ាស៊ីនត្រជាក់ខ្លាំងតែម្ដងហើយនឹងមាន security ហើយនឹងមានមញ៉េថាច់ទៀតបាទហើយចំណែកខាងដៃជើងហើយនឹងទ្វារហើយនឹងទាំងអស់គ្រប់លក្ខខណ្ឌនៃរថយន្តនេះគឺអត់មានកន្លែងបាក់បែកខូចខាតអីទេចំណែកខាងក្រោយនេះគឺមានរូបរាងប៉ុណ្ណឹងស្អាតសម្រាប់បងប្អូនយកទៅជីកជាលក្ខណៈគ្រួសារបាទហើយចំណែកខាងទឹកថ្នាំគឺមានរូបរាងប៉ុណ្ណឹងបាទប្រហែលជាអាចវាតម្លៃទៅប្រហែលជា 80% ដែរបាទហើយខាងក្នុងនៃរថយន្តក៏ស្អាតខាងក្រៅគឺមានលក្ខណៈប្រភេទបែបហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនចង់បាននៅរថយន្តយកទៅប្រើជាលក្ខណៈគ្រួសារគឺជ្រើសរើសយកនៅរថយន្តប្រភេទ Highlander បាទដូចជានេះគឺខាងក្នុងគឺផ្ទៃខាងក្រោយគឺមានប៉ុណ្ណឹងគឺអត់មានកន្លែងកលិតកលាញអីទេមិនមែនជារថយន្តសម្រាប់រថតាក់ស៊ីទេគឺរថយន្តនេះគឺជាលក្ខណៈគ្រួសារតែម្ដងបាទអាចទៅធ្វើការយូរយូរម្ដងមកកាលទេបាទទៅធ្វើការពេលមួយអាទិត្យទៅវិញជិះបានតែម្ដងទេបាទស្អាតណាស់បាទហើយពណ៌ខ្មៅអញ្ចឹងដូចបងប្អូនឃើញនៅក្នុងវីដេអូនេះបាទហើយថ្នាំគឺមានសភាពបែបហ្នឹងប៉ុណ្ណឹងឯងនេះគឺជារថយន្តពិតបាទហើយខាងក្នុងផ្ទៃខាងក្រោយគឺមានប៉ុណ្ណឹងបាទអត់មានកន្លែងអីបាក់បែកអីទេគឺស្អាតអញ្ចឹងណានេះពីខាងមុខបាទកៅអីមុខរថយន្តនេះគឺចុចកៅអីតែមួយខាងទេគឺចុចខាងតកុងណាចុចខាងតកុងហើយដូចជាបងប្អូនបានឃើញនៅក្នុងវីដេអូហ្នឹងហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បាននៅរថយន្ត